ជម្រាបសួរក៏ដូចជាសួស្តីមិត្តអ្នកដើរលេងទាំងអស់គ្នាបាទសុខទុក្ខសុខសប្បាយយ៉ាងម៉េចហើយបន្ទាប់ពីសម្រាប់ប្រហែលថ្ងៃហ្នឹងបាទខ្ញុំសម្រាប់និយាយថាសម្រាប់វីដេអូហ្នឹងជិត4ថ្ងៃហើយតែបើសម្រាប់អឺ TV ពលកម្មអន្តរជាតិហ្នឹងតែមួយថ្ងៃទេសម័យនេះបងប្អូនគ្នាបាទអញ្ចឹងថ្ងៃនេះបងនៅលឺតែសំឡេងខ្ញុំដឹងថាវាវាមិនល្អប្រហែលទេបាទនិយាយថាដាច់លុយ ដាច់លុយមកដាច់លុយដាច់លុយគឺដាច់ឲ្យគ្រប់យ៉ាងអញ្ចឹងតែមានលុយគឺមានអំណាចអត់លុយគឺអត់អំណាចអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនាំមិត្តអ្នកតាលេងទៅរៀងឆ្ងាយកន្លែងឆ្ងាយម្ដងរដងចេះតែឃើញខ្ញុំផុសចិត្តខេតចិត្តអីរមណីយដ្ឋានចិត្តខេតចិត្តអីអញ្ចឹងណាឥឡូវនេះមកនាំមិត្តអ្នកលេងទៅរៀងឆ្ងាយម្ដងមើលទៅឆ្ងាយម្ដងថ្ងៃនេះខ្ញុំមកនាំមិត្តអ្នកលេងទៅស្រុកកូនមុំម្ដងយើងទៅទំនប់ស្រុកកូនមុំមើលគ្នាអញ្ចឹងបងប្អូនមិត្តអ្នកដើរលេងដែលរស់នៅក្នុងក្រុងបានលងខេត្តរតនគិរីអ្នកខ្លះក៏ស្គាល់ទៅអ្នកខ្លះមិនស្គាល់ពីទំនប់ស្រុកកូនមុំអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងនិយាយថាដល់នឹងភ្លាមគឺផ្លូវលំយើងធម្មតាហ្នឹងផ្លូវគ្រួសក្រហមហ្នឹងយើងទៅដល់ហ្នឹងទៅបាទហើយយើងដល់ហ្នឹងគឺមានផ្លូវបាត់វាទៅខ្វាត់ខ្វែងច្រើនដែរយើងចង់វែងណាមើលគ្នាបាទអ្នកខ្លះគេមិនទាន់ស្គាល់ដឹងវែងណាមើលគ្នាតែខ្ញុំខ្ញុំស្គាល់ដែរមិនអីទេបាទហើយនិយាយថាទេសភាពតាមដងផ្លូវគឺស្អាតខ្លាំងមែនតើមានទេសភាពមានស្មៅដុះមិនទេវាស្រែស្មៅដុះពីហ្នឹងមានគោមានអីអញ្ចឹងណានិយាយថាអូស្អាតខ្លាំងមែនតើទេសភាពវាស្អាតមើលគ្នាតែសំខាន់ទឹកវារីងបងគ្នាខែហ្នឹងខែប្រាំងទឹកវារីងអស់លេងលេងស្អាតដូចកាលពីមុនកាលពីមុនបើយើងទៅកាលមុនទៅខែវស្សានេះទឹកហូរស្អាតខ្លាំងមែនតើអាចងូតអីចឹងណាហើយខែនេះខែប្រាំងចឹងទឹកវារីងចឹងលេងស្អាតបណ្ដោយទេសភាពវាស្អាតហើយតែទឹកវាអត់មានបាទរីងចឹងណាហើយបើចឹងបើសិនជាបញ្ចុះសរំអង្គុយគឺមានបញ្ចុះអាហាររដ្ឋានគឺមានទាំងអស់ហ្នឹងមួយគ្នាបាទមានទាំងអស់ហ្នឹងតែអ្វីដែលអឺអត់មានគឺទឹកវារីងបាទនិយាយថាទឹកនិយាយទៅថ្ងៃហ្នឹងគឺខកជើងខ្លាំងមែនទែនវាខកជើងខ្លាំងមែនទែនទឹកវារីងលែងស្អាតដូចកាលពីមុនអញ្ចឹងណាអើយនិយាយថាសេតខ្លាំងមែនទែនមកទៀតសេតមកហើយសេតខ្លាំងមែនទែនមិនអីទេអញ្ចឹងយើងយើងត្រឡប់ទៅត្រឡប់ទៅខែវស្សាទៀតបាទលើក្រោយយើងមកទៀតមកម្ដងទៀតយើងថតខែវស្សាម្ដងខែវស្សាវាទឹកមានយើងអាចថតវាស្អាតអញ្ចឹងណាហើយនេះគឺច្រើនដែរអញ្ចឹងយើងមានតែត្រឡប់ទៅវិញយើងមានត្រឡប់ទៅខេត្តវិញអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេព្រោះថតនឹងមហាទេសភាពទេប៉ុន្តែទៅតែទេសភាពវាអត់មានទឹកវារីងអញ្ចឹងអ្នកតាគ្នាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹង OK បាទជួបគ្នាវីដេអូក្រោយណា bye bye អ្នកតាគ្នាសុខសប្បាយតាមផ្លូវណាអរគុណច្រើនសម្រាប់អ្នកតាគ្នា bye bye.